ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយក phrasal verb sleep on តើ sleep on មានអត្ថន័យដូចម្ដេច sleep on យើងចង់មានន័យថាយើងនឹងចង់គិតឬក៏ពិចារណាអ្វីមួយមុននឹងយើងសម្រេចចិត្តឬក៏ផ្ដល់ចម្លើយឲ្យអ្នកដទៃមានន័យថាយើងត្រូវគិតឲ្យហ្មត់ចត់មុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយឬក៏មុននឹងយើងឲ្យចម្លើយទៅអ្នកដទៃតោះឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 I don't want to make a decision today. Let me sleep on it, will you? I មានន័យថាខ្ញុំ don't want មានន័យថាមិនចង់ធ្វើ to make a decision មានន័យថាសម្រេចចិត្ត today ថ្ងៃនេះ I don't want to make a decision today មានន័យថាខ្ញុំមិនចង់សម្រេចចិត្តនៅថ្ងៃនេះ Let me sleep on it, will you? ខ្ញុំចង់គិតវាសិនបានអត់ I don't want to make a decision today. Let me sleep on it, will you? ខ្ញុំមិនចង់សម្រេចចិត្តនៅថ្ងៃនេះភ្លាមៗនោះទេឲ្យខ្ញុំគិតវាសិនបានអត់ I don't want to make a decision today. Let me sleep on it, will you? You don't have to decide now. Sleep on it and we'll talk tomorrow. You មានន័យថាអ្នក don't have to មិនត្រូវការ decide មានន័យថាសម្រេចចិត្ត now ឥឡូវនេះ sleep on it មានន័យថាគិតវាសិនទៅឬក៏ពិចារណាសិនទៅ and ហើយនឹង we'll talk tomorrow មានន័យថាពួកយើងនឹងនិយាយគ្នាឬក៏ពិភាក្សាគ្នាថ្ងៃស្អែក You don't have to decide now. Sleep on it and we'll talk tomorrow. អ្នកមិនចាំបាច់សម្រេចចិត្តភ្លាមៗនោះទេពិចារណាបានច្បាស់លាស់សិនទៅហើយស្អែកចាំនិយាយគ្នា You don't have to decide now. Sleep on it and we'll talk tomorrow. I'm going to sleep on it and give you an answer tonight. I'm going to sleep on it មានន័យថាខ្ញុំនឹងពិចារណាវាឲ្យបានជាក់លាក់ឬក៏ឲ្យបានច្បាស់លាស់ and give you an answer tonight ហើយនឹងផ្ដល់ចម្លើយឲ្យអ្នកនៅយប់នេះ I'm going to sleep on it and give you an answer tonight ខ្ញុំនឹងគិតឲ្យបានច្បាស់លាស់មួយរយៈសិនហើយនឹងផ្ដល់ចម្លើយឲ្យអ្នកយប់នេះ I'm going to sleep on it and give you an answer tonight I really want to buy a new pair of shoes, but it's really expensive. I'm going to sleep on it and see if I still want them tomorrow. I មានន័យថាខ្ញុំ really មានន័យថាពិតជា want to មានន័យថាចង់ buy មានន័យថាទិញ a new pair of shoes មានន័យថាស្បែកជើងថ្មីមួយគូ but មានន័យថាប៉ុន្តែ It's really expensive មានន័យថាវាមានតម្លៃថ្លៃយ៉ាងខ្លាំង I'm going to sleep on it មានន័យថាខ្ញុំគិតវាសិនមានន័យថាខ្ញុំមិនទាន់សម្រេចចិត្តភ្លាមៗ and see if I want them tomorrow ហើយបើខ្ញុំនៅចង់បានវានៅថ្ងៃស្អែក I really want to buy a new pair of shoes but it's really expensive I'm going to sleep on it and see if I still want them tomorrow មានន័យថាខ្ញុំចង់បានស្បែកជើងថ្មីមួយគូប៉ុន្តែវាមានតម្លៃថ្លៃយ៉ាងខ្លាំងហើយខ្ញុំមិនទាន់សម្រេចចិត្តភ្លាមៗនោះទេខ្ញុំចង់គិតវាសិនហើយបើព្រឹកស្អែកឡើងឬក៏ថ្ងៃស្អែកឡើងខ្ញុំនៅចង់បានវាទៀតខ្ញុំនឹងទិញវាប៉ុន្តែឥឡូវនេះខ្ញុំមិនទាន់សម្រេចចិត្ត I really want to buy a new pair of shoes but it's really expensive I'm going to sleep on it and see if I still want them tomorrow. Could I sleep on it and let you know tomorrow? Could I sleep on it? តើអ្នកអាចអនុញ្ញាតឲ្យខ្ញុំគិតវាសិនឬក៏ពិចារណាឲ្យបានជាក់លាក់សិន and let you know tomorrow ហើយប្រាប់អ្នកនៅថ្ងៃស្អែកឬក៏ប្រាប់ឲ្យអ្នកដឹងនៅថ្ងៃស្អែក
Could I sleep on it and let you know tomorrow? តើខ្ញុំអាចគិតវាឲ្យជាក់លាក់សិនហើយប្រាប់អ្នកថ្ងៃស្អែកបានដែរឬទេ Could I sleep on it and let you know tomorrow? I have to decide where to go for my vacation. I'm going to sleep on it and make a final decision tomorrow. I have to decide មានន័យថាខ្ញុំត្រូវតែសម្រេចចិត្ត where to go for my vacation ទីកន្លែងណាដែលខ្ញុំចង់ទៅវិស្សមការ I'm going to sleep on it ខ្ញុំនឹងគិតវាមួយយប់ឬក៏គិតវាឲ្យយូរបន្តិចឬក៏គិតវាឲ្យបានច្បាស់លាស់ជាងនេះ and make a final decision tomorrow ហើយនឹងសម្រេចចិត្តមែនតើនៅថ្ងៃស្អែកមានន័យថាសម្រេចចិត្តឲ្យបានពិតប្រាកដនៅថ្ងៃស្អែក I have to decide where to go for my vacation. I'm going to sleep on it and make a final decision tomorrow. I'll let you know what I want for my birthday next week, but let me sleep on it for a while. I let you know មានន័យថាខ្ញុំនឹងប្រាប់អ្នក what I want for my birthday អ្វីដែលខ្ញុំចង់បានសម្រាប់ថ្ងៃខួបរបស់ខ្ញុំ next week មានន័យថានៅសប្តាហ៍ក្រោយ but ប៉ុន្តែ let me sleep on it for a while ប៉ុន្តែឥឡូវនេះខ្ញុំមិនទាន់មានចម្លើយឲ្យអ្នកទេឲ្យខ្ញុំគិតវាមួយរយៈសិនទៅ I let you know what I want for my birthday next week but let me sleep on it for a while. It's impossible for me to give you an answer without allowing me to sleep on my choices. I don't make hasty decisions. It's impossible for me មានន័យថាវាមិនអាចទៅរួចទេសម្រាប់ខ្ញុំ to give you an answer. To give you an answer មានន័យថាឲ្យចម្លើយអ្នក without allowing me to sleep on my choices មានន័យថាវាមិនអាចទៅរួចទេបើអ្នកឲ្យខ្ញុំឲ្យចម្លើយអ្នកភ្លាម I don't make hasty decisions មានន័យថាខ្ញុំមិនសម្រេចចិត្តដោយមិនគិតមុនគិតក្រោយនោះទេមានន័យថាខ្ញុំត្រូវការពេលវេលាគិតឲ្យបានជាក់លាក់មុននឹងខ្ញុំសម្រេចចិត្តធ្វើអ្វីមួយ It's impossible for me to give you an answer without allowing me to sleep on my choices. I don't make hasty decisions. ឧទាហរណ៍របស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear phrasal verb sleep on បើសិនជាអ្នកមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រអប់មតិខាងក្រោមនាងខ្ញុំ Manilyn សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye